ជំរាបសួរពុកម៉ែបងប្អូនប្រិមត្តដានិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមលើកយកនៅអត្ថបទមួយមកជំរាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងចាំមានចំណងជើងថាដងមូលហេតុកាមេរ៉ាស្រីពៅបាត់មុខជាច្រើនឆ្នាំចាចង់ដឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នារាជធានីភ្នំពេញនៅទីបំផុតក្រុមគ្រួសាររបស់តារាចម្រៀងកាមេរ៉ាស្រីពៅបានបង្ហាញនៅស្ថានភាពពិតប្រាកដនៃជំងឺរបស់នាងហើយដែលត្រូវឆ្លងកាត់ការវះកាត់ដល់គ្រោះថ្នាក់មួយបើទោះបីជាមិនបានបញ្ជាក់ពីប្រភេទនៃជំងឺរបស់នាងពីក្រុមគ្រួសារក៏ដោយប៉ុន្តែស្ថានភាពជំងឺរបស់នាងអាចនិយាយបានថាកំពុងស្ថិតក្នុងគ្រោះថ្នាក់មួយតារាចម្រៀងលោកកាមេរ៉ាស្រីមុនដែលជាបងប្រុសរបស់ចាកាមេរ៉ាស្រីពៅបានបង្ហោះរូបភាពរបស់នាងដែលស្ថិតនៅលើក្រែរបស់មន្ទីរពេទ្យដើម្បីត្រៀមនឹងធ្វើការវះកាត់ជាមួយនឹងរូបភាពមួយសន្លឹកនេះកាមេរ៉ាស្រីមុនក៏បានភ្ជាប់ជាសារចាថាជាច្រើនឆ្នាំមកនេះប្អូនស្រីដ៏កំសត់ម្នាក់នេះមិនដែលចង់ឃើញហ្វែនដែលគាំទ្រគាត់ពិបាកចិត្តព្រោះតែស្ថានភាពជំងឺរបស់គាត់ឡើយគាត់ចង់ឃើញហ្វែនគាត់រីករាយគ្រប់ពេលវេលាតែក្នុងនាមខ្ញុំជាបងប្រុសរបស់គាត់ចង់ប្រាប់បងប្អូនទាំងអស់គ្នាថានៅពេលខាងមុខនេះគាត់ត្រូវឆ្លងកាត់ការវះកាត់ដល់គ្រោះថ្នាក់មួយខ្ញុំជាបងប្រុសជូនពរឲ្យប្អូនឆ្លងផុតពេលវេលាដ៏លំបាកនេះបើបងប្អូនស្រឡាញ់និងគាំទ្រសូមជូនពរគាត់ឲ្យឆ្លងផុតគ្រោះនេះផងដើម្បីឲ្យគាត់មានសុខភាពល្អមកបំពេញការងារសិល្បៈវិញណាបន្ទាប់ពីបានបង្ហោះសារនេះរួចមានប្រិយមិត្តគាំទ្រជាច្រើនបានចូលរួមជូនពរដល់ចាកញ្ញាកាមេរ៉ាស្រីពៅឲ្យឆ្លងកាត់នូវការវះកាត់នេះប្រកបដោយភាពជោគជ័យជាការកត់សម្គាល់មុននឹងចាការបង្ហាញពីស្ថានភាពនៃជំងឺនៅពេលនេះកាមេរ៉ាស្រីពៅធ្លាប់បានប្រកាសតាម Facebook របស់ខ្លួនថានាងនឹងវិលមកអាជីពសិល្បៈវិញនាពេលចាឆាប់ខាងមុខនេះកាមេរ៉ាស្រីពៅបានបាត់មុខពីសិល្បៈអស់ជាច្រើនឆ្នាំដោយមិនដឹងមូលហេតុក្នុងពេលដែលនាងត្រូវបានគេសង្ស័យពីមូលហេតុផ្សេងផ្សេងគ្នាអ្វីដែលគេសន្និដ្ឋានពិតប្រាកដនោះគឺមូលហេតុដែលតារារូបនេះបាត់មុខពីសិល្បៈគឺនាងកំពុងសំងំព្យាបាលចាអាឡែស៊ីស្បែកដោយសារនាងប្រើផលិតផលខុសយ៉ាងណាការសន្និដ្ឋាននេះបានបង្ហាញចានៅភាពវិជ្ជមានដោយសារតែចាកញ្ញាកាមេរ៉ាស្រីពៅពិតជាសំងំសម្រាប់ព្យាបាលនៅជំងឺពិតប្រាកដមែនដែលស្ថិតក្រោមហេតុផលជាប់សិក្សាឬមានគ្រួសារដែលនាំឲ្យនាងឃ្លាតឆ្ងាយពីសិល្បៈនោះឡើយចាចាអរគុណសម្រាប់ការតាមដានទស្សនានៅអត្ថបទមួយនេះសូមបងប្អូនជួយចុច Like Share Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីទៀតសូមអរគុណ។